និយាយមិញខ្ញុំបានជួយឲ្យអេដាមកែវរតនៈពិនិត្យមើលលទ្ធភាពអាចសាកល្បងគ្រប់3ខែនេះជាពិសេសចុងឆ្នាំនេះយើងអាចពិនិត្យមើលនៅក្នុងការពិនិត្យនៅក្នុងការនិគ្រោះថ្លៃអគ្គិសនីកម្រិតណាមួយសម្រាប់ជាពិសេសបើមិនបានគ្រប់សហគ្រាសទាំងអស់ទេក៏បានខ្លះជាពិសេសសហគ្រាសនៅក្នុងឧស្សាហកម្មឯកសកម្មដែលផលិតច្រើនពួកគាត់ត្រូវការប្រើច្រើនដែរអញ្ចឹងអាចបដិបត្តិមើលដើម្បីឲ្យគាត់មានលទ្ធភាពពង្រីកថែមទៀតតែពង្រីកច្រើននាំចេញច្រើនការងារថែមទៀតហើយបើមិនថែមម៉ោងឲ្យអ្នកស្រាប់បានលុយចូលប្រជាពលរដ្ឋក៏ហៅបុគ្គលិកបន្ថែមជាមួយកម្រិតណាចឹងឯដំកែរតនៈអត់បានចូលមកនេះបានជជែកមើលគាត់ថាមានអស់មកដែរ21000ថាជិះរោងចក្រ21000សាខាក្នុង category ដែលអាចចូល21000អញ្ចឹងឯដំកែវរតនៈគាត់ថាមានជាង21000សាខាដែលអាចទទួលបានផលពីការកិតគូនៅក្នុងការចោះភ្លើងកម្រិតណាមួយនេះអញ្ចឹងសូមអបអរសាទរហើយកុំចាំអនុវត្តឆ្នាំក្រោយអនុវត្តភ្លាមអាចកិតពីខែ10នេះសាកល្បង3ខែពឹសហើយបើសិនជាដើរល្អមាននិរន្តរភាពយើងអាចប្រឌិតមើលតទៅទៀតអញ្ចឹងយើងជួយកម្មជួយរោងចក្រធ្វើអីជួយតកែធ្វើអីប្តីប្រពន្ធមែនទេលុយចូលកប៉ៅប្តីចេញមកប្រពន្ធដែរណាគាត់អន្សមរឿងភ្លើងតែគាត់អាចបកើអត្ថប្រយោជន៍ផ្សេងផ្សេងឬមួយក៏អាពេលដែលយើងបកើប្រាក់អបបរមានេះត្រូវគាត់យកមកអញ្ចឹងទប់អត់នឹងស្រួល